អគីភ័យឆេះផ្ទះវិឡាមួយកន្លែងនៅបរិយវិឡាទួលសង្កែក្បែរក្លឹបវីកូនហ្គោលវិឡាមួយកន្លែងស្ថិតនៅបរិយវិឡាទួលសង្កែក្បែរក្លឹបវីកូនហ្គោលត្រូវបានអគីភ័យឆាប់ឆេះផ្សែងហុយខ្មួលខ្មាញ់បង្កឲ្យមានការផ្ទះផ្អើលដល់រថយន្តពន្លត់អគីភ័យទៅអន្តរាគមន៍បានពន្លត់ ហេតុការណ៍នេះបង្កឲ្យមានការផ្ទះផ្អើលកាលពីវេលាម៉ោង12:30ថ្ងៃត្រង់ថ្ងៃទី21ខែតុលាឆ្នាំ2024នៅចំណុចវេលាជេ43ក្នុងបរិយវេលាទួលសង្កែក្នុងភូមិបឹងសាឡាំងសង្កាត់រសីកែវខណ្ឌរសីកែវរាជធានីភ្នំពេញតាមព័ត៌មានឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញភ្លើងបានឆាប់ឆេះចេញពីវេលាមួយកន្លែងខាងលើ ដែលម្ចាស់ចាក់សោទុកចោលផ្សែងហុយខ្មួលខ្មាញ់បង្កឲ្យមានការផ្ទះផ្អើលដល់ប្រជាពលរដ្ឋនៅក្បែរខាងហើយតាក់ទងហៅរថយន្តពន្លត់អគ្គិភ័យទៅអន្តរាគមន៍បាញ់ពន្លត់តាមនគរបាលមូលដ្ឋានបានឲ្យដឹងថានៅក្នុងហេតុការណ៍នេះរថយន្តពន្លត់អគ្គិភ័យចំនួន5គ្រឿងទៅអន្តរាគមន៍បាញ់ពន្លត់នៅក្នុងនោះ រថយន្តរបស់ការិយាល័យនគរបាលបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចំនួន4គ្រឿងនិងរថយន្តរបស់សាលាខណ្ឌរសីកែវចំនួន1គ្រឿងតាមនគរបាលបានឲ្យដឹងទៀតថាអគ្គិភ័យនេះបណ្ដាលឲ្យសម្ភារៈមួយចំនួននៅក្នុងវេលាខាងលើបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរតែកត្តានឹងការកើតមានអគ្គិភ័យនេះនគរបាលមានការសង្ស័យថា TNM, Tool Online, Lombok, Kampuchea.